ម៉ែដើរទេឃើញម៉ែគេឃើញឪគេកូនចៅគេស្រោចទឹកគេចម្រើនប្រជជនកំសត់ខ្លួនឯងណាញោមហើយនៅពេលដែលយើងដឹងកាលនោះថាមានម៉ែមើលតែម៉ែពិបាកគ្រប់យ៉ាងហើយយើងវានៅតូចមិនដឹងថាម៉ែពិបាកទេអត់ទេដឹងតែអត់លុយសុំលុយបើម៉ែតែអត់លុយស៊ីបាយកកទៅរៀនសុំលុយអត់បានម៉ែតែអត់បាយកកស៊ីបាយកកហើយទៅរៀនហើយដឹងតែពីដើរលេងដឹងតែពីសបាយអត់មានដឹងតែម៉ែយើងនឹងហត់មិនទេអត់ដឹងទេហើយមិនដឹងតែម៉ែនឹងសម្លាប់សត្វម៉ែនឹងលួចរបស់នរណាយកមកចិញ្ចឹមយើងអត់ដឹងទេដល់ពេលកូនដឹងក្តីកូនពេញវ័យកូនមានឱកាសចង់សងគុណម្ដាយដែលម្ដាយពិបាកហ្នឹងអត់មានពេលហើយណាញោមបាត់ម៉ែហើយបើងាកទៅមើលឪឪនៅឆ្ងាយគ្មានវាសនាដើម្បីបានហៅឪគេអញ្ចឹងបានន័យថាម៉េចបានន័យថាយើងអត់មានឱកាសបំរើអ្នកមានគុណរបស់យើងតើតែញោមថ្ងៃនេះនៅតែពីរណាញោមហើយអាត្មារត់តែមួយក្របអត់មានហើយញោមនៅតែពីរតើសំណាងប៉ុណ្ណាទៅញោមមែនទេញោមគិតមើលមើលសំណាងប៉ុណ្ណាទៅហើយធម៌នេះមិនមែនទេសម្រាប់តែញោមទាំងពីរស្ដាប់ទេណាផ្ដាំដល់កូនទាំងអស់ឲ្យតែមានម៉ែមានឪនៅរូបប្រយ័ត្នដល់បាត់ស្ដាយដូចអាត្មាអញ្ចឹងតែបាត់ស្ដាយតម្រង់បានយើងរស់មួយតើគាត់ពិបាកអីខ្លះតម្រង់យើងមួយរស់ញោមអ្នកចិញ្ចឹមកូនដឹងហ្នឹងមែនទេញោមពិបាកអីខ្លះស្រួលទេមិនឆ្លើយស្រួលទេចិញ្ចឹមកូនមួយស្រួលទេពិបាកទេពិបាកឪមិនសូវពពោះមិនចេះពពោះដូចម្ដាយម្ដាយប្រាប់តែពិបាកពេលខ្លះមិនសូវជឿទៀតឯងពោះប៉ិនកជើពេលខ្លះឯងថាពិបាកគាត់មិនជឿពិបាកតាំងនៅក្នុងពោះមករហូតបានកើតមកបានតាជួយពិបាកជួយមើលគ្នាព្រោះអានៅតូចហ្នឹងវាយំអត់រើសម៉ោងទេតែវាចង់យំម៉ោង1 1ចិត្តភ្លឺវាយំវាមិនខ្វល់ឲ្យយើងដេកដេកទេមែនទេញោមគ្មានបានដេកពេញភ្នែកទេហើយរស់បានកូនម្នាក់ចាំមកកូនខ្លះកើតមកគាត់តែឈឺចង់ក្រខ្លួនណាញោមឈឺនេះឈឺនោះឈឺនេះឈឺនោះចោះសម័យញោមកូន18 9នាក់សម័យឥឡូវគេថាកូនតែ2គេឈប់យកហើយគេពិបាកណាស់ចុះសម័យញោមកូន8 9នាក់មានលោកយាយខ្លះកូនដល់1ឡូដូចដូងហ្នឹងខ្លះ3ដល់10លើស1ឡូទៀតរស់ទាំងអស់គ្មានណាងាប់មួយចិញ្ចឹមបានត្រង់នឹងហើយដែលពុទ្ធព្រះអង្គប្រសិទ្ធនាមឲ្យម៉ែហើយឪហ្នឹងណាជាព្រះព្រហ្មជាទេវតាជាគ្រូអាចារ្យហើយជាព្រះរបស់កូនប្រុសកូនស្រីឃើញទេញោមមកអំពីគុណធម៌និងសេចក្តីល្អចំពោះកូនគាត់ម្លឹងម្លឹងបានឲ្យឈ្មោះអញ្ចឹង